យើងបានអត្តភាពជាមនុស្សយើងមានឱកាសបានប្រើប្រាស់ច្រើនយើងពឹងពាក់ផលរបស់បុណ្យបានបដិសន្ធិជាមនុស្សប៉ុណ្ណាហើយអាស្រ័យគុណមេត្តាបិតាទំនុកបំរុងចាំបីបាច់ថែរក្សាបានអត្តភាពជាមនុស្សហើយប្រើប្រាស់ចូលកាន់ប្រភ្នោះបុស្សជាបព្វជិតបានទៀតក្នុងអត្តភាពជាមនុស្សនេះគាត់ណាយ៉ាងណាហើយបងប្អូនកូនចៅអាចដឹងខុសដឹងត្រូវអ្វីដែលខុសហ្នឹងក៏បានសមាទានសិលដើម្បីវិចារនៅអ្វីដែលជាទោសកំហុសហើយអ្វីដែលត្រឹមត្រូវសមគួរនឹងប្រព្រឹត្តទៅក៏សមាទានកាន់យកត្រឹមត្រូវហ្នឹងគឺទៅតាមព្រះធម៌ដែលព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងសម្ដែងមកផងហើយសតិបញ្ញាយើងចម្រើនទៅយើងដឹងអ្វីដែលត្រឹមត្រូវហ្នឹងដោយខ្លួនយើងពីព្រោះសតិបញ្ញាហ្នឹងគឺមិនពង្វេងទៅនៅក្នុងអ្វីដែលជាសេចក្តីពិតហ្នឹងអ្វីដែលវិញ្ញាណបានដឹងហ្នឹងអាហ្នឹងហៅថាអារម្មណ៍អ្វីណាដែលវិញ្ញាណបានដឹងចិត្តក៏បានដែរអ្វីណាដែលចិត្តដឹងអ្វីនោះហៅថាអារម្មណ៍វាមានចែកទៅជាបញ្ញត្តិហើយនិងបរមត្ថហ្នឹងឯងតែជាសច្ចៈទាំងពីរហ្នឹងសម្បតិសច្ចៈបរមត្ថសច្ចៈគឺណាពិតទៅតាមសន្មតហ្នឹងសតិដឹងទៅញ៉ាំងទានសិលសមថវិបស្សនាឲ្យកើតឡើងទៅតាមសេចក្តីពិតនៃអារម្មណ៍ហ្នឹងឯងថាជាបរមត្ថសច្ចៈសតិរលឹកដឹងទៅចម្រើនដល់ទៅវិបស្សនាបានដឹងហេតុផលបរមត្ថហ្នឹងហើយកម្ចាត់បងទិដ្ឋិតណ្ហាក្នុងដំណើរផ្លូវទៅព្រះនិព្វានទៅរកការអស់នៅវដ្តសង្សារអស់កិលេសវត្តៈកម្មវត្តៈវិបាកវត្តៈហ្នឹងដោយអរិយមគ្គហ្នឹងអាស្រ័យវិបស្សនាដែលដឹងនៅបរមត្ថសច្ចៈហ្នឹងអញ្ចឹងសរុបមកអារម្មណ៍អីក៏ដោយទាំងសមតិសច្ចៈទាំងបរមត្ថសច្ចៈកាលណាបើមានសតិសម្បជញ្ញៈគឺកុសលធម៌ចម្រើនឡើងក្នុងសតិសម្បជញ្ញៈហ្នឹងជាធម៌មានឧបការៈគុណច្រើននៅក្នុងបៃដកលេខ19តសតរៈសូត្រមើលកន្លែងធัวមានឧបការៈច្រើនទៅតាំងពីពួក1ទៅមិនប្រមាទក្នុងកុសលធម៌ពួក2គឺសតិសម្បជញ្ញៈពួក3គឺ1សពរិសោបសង្ឃសេវៈហើយបានទី1ហ្នឹងបានហ្នឹងហើយនៅក្នុងប្រទេសដ៏សំគួរហ្នឹងបានសពរិសោបសង្ឃសេវៈហ្នឹងខ្សែគប់មួយសពរោះហ្នឹងឯងក៏ណាហើយធម្មមានធម្មបប្រតិបត្តិជាធัวមានឧបការៈគុណហើយពួក4ទៅចក្រធัวទៅទៀតទៅពួក5បញ្ចប្រធានយ៉ាងគៈពួក6
សារ៉ានិយធัวពួក7អរិយទ្រព្យហ្នឹងចឹងទៅជាធัวដែលមានឧបការៈគុណច្រើនហ្នឹងហ្នឹងហើយដល់យើងយកសតិសម្បជញ្ញៈហ្នឹងមកក៏ល្មមសំគួរបើថាចូលមកពួក3ពួក4ទៅក៏យើងបានទទួលជាក់ស្ដែងក្នុងជីវិតយើងដែលកើតមកនៅក្នុងប្រទេសដែលសំគួរហ្នឹងហើយបានខ្សែគប់ជាមួយនឹងបត្រៃបីដកជាមួយនឹងសប្បុរសមនុស្សល្អដឹកនាំឲ្យយើងបានចេះដឹងនៅក្នុងបត្រៃបីដកហ្នឹងយើងធម្មមានធម្មបប្រតិបត្តិប្រព្រឹត្តបប្រតិបត្តិអប់រំចម្រើនសតិបញ្ញាហ្នឹងចក្រធัวអត្តសម្មាបនិធិតម្កល់ខ្លួនដោយប្រពៃហើយប្រពៃកតបញ្ញតាភាពជាអ្នកមានបុណ្យបានធ្វើនឹងមកហ្នឹងហើយយើងមើលទៅតាមហ្នឹងទៅក្នុងទសត្តរសូត្របៃដកលេខ19ហ្នឹងគឺព្រះធម្មសេនាបតីបានសម្ដែងពួកធัวពី1ដល់10ហើយ10មុខទៀតហ្នឹងហើយសរុបទៅគឺមានពួកធัวច្រើនណាស់ប្រហែលជា550ពួកធัวហ្នឹងណាហ្នឹងគឺសតិសម្បជញ្ញៈហ្នឹងជាធัวមានឧបការៈគុណតែនាំឲ្យយើងបានធ្វើទៅជាមនុស្សល្អថាជាកូនក៏កូនល្អជាសិស្សក៏សិស្សល្អជាពលរដ្ឋល្អហើយជាពិសេសហ្នឹងគឺពុទ្ធបរិស័ទល្អបានគ្រប់គ្រងជំនុំបំរុងពុទ្ធសាសនាជាកិច្ចការងារដែលធ្វើឲ្យយើងសប្បាយចិត្តរហូតដល់ពេលចិត្តស្លាប់សុគតិនឹងមានប្រកបចិត្តទេអសង្កលិទ្ធេសុគតੰបរិកង្ខាហ្នឹងគឺថាចិត្តមិនសៅមងណានៅពេលចិត្តស្លាប់ហ្នឹងព្រោះយើងនឹករលឹកឃើញកិច្ចការងារដែលយើងបានទំនុកបំរុងពុទ្ធសាសនាហ្នឹងទំនុកបំរុងយ៉ាងម៉េចថាយើងមានចំណេះជំនាញដោយទំនុកបំរុងបច្ច័យ4ដល់ប្រសង់ហ្នឹងហើយកត់សាលាព្រះវិហាររបងខ្លោងទ្វារអីទាំងអស់ហ្នឹងបានប្រសង់គង់នៅសិក្សារៀនសូត្របាលីត្រៃបីដកអដ្ឋកថាទៅបានបន្តអាយុនៃពុទ្ធសាសនាហ្នឹងតទៅហើយដែលប្រសង់បានសិក្សាហ្នឹងដោយសារមានបច្ច័យ4ហ្នឹងឯងយើងទំនុកបំរុងទៅដូចជាយើងស្រោចទឹកដើមឈើអញ្ចឹងហ្នឹងហើយដែលមានទឹកបានដើមឈើហ្នឹងរស់ទៅបានដែលមានបច្ច័យ4ណាបច្ច័យ4ហ្នឹងដូចទឹកអញ្ចឹងបានទំនុកបំរុងប្រសង់សំខាន់ណាត្រួតត្រងបត្រៃបីដកដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែង45ប្រវត្តិសាស្ត្រហ្នឹងនៅជាព្រះសាស្តាជំនួសព្រះអង្គណាអំណះអត់ពីព្រះអង្គទៅព្រះធម៌ព្រះវិន័យនឹងឯងជាគ្រូជាសាស្តាសម្រាប់ពុទ្ធបរិស័ទយើងហ្នឹងយើងក៏មានបត្រៃសរណគមមានសិលសមាទានបោសុតថ្ងៃហ្នឹងខែដាច់ហ្នឹងយើងនៅមួយខែកន្លះទៀតទៅបាន100ទុតិយាសាទចូលព្រះរសាហ្នឹងយើងមានជីវិតខិតអង្កិលទៅរកសេចក្តីស្លាប់ជាពិតប្រាកដសត្វដែលកើតមកហើយហ្នឹងដែលថាមិនស្លាប់ហ្នឹងគឺមិនមានទេហ្នឹងហើយយើងអប់រំចម្រើនបញ្ញាទៅយើងមិនប្រកាន់អីនៅក្នុងរឿងភពជាតិកំណើតនឹងមានជារាមានជាធិមានមរណៈនឹង
ដែលមានបញ្ញាថ្នាក់វិបស្សនាទាំងយើងដកនៅអត្តសញ្ញាតែក្តីសម្គាល់ថាជាខ្លួនយើងទៅវានៅសល់តែហេតុផលបរមត្តហ្នឹងអញ្ចឹងវាអត់មានអតិថិទៅប្រកាន់ថាជារឿងរបស់យើងទេតែមានជាតិបញ្ញខណ្ឌកើតមកហ្នឹងក៏យើងអត់បានប្រកាន់ថាខ្លួនយើងអ្នកកើតមកខ្លួនយើងគ្រាន់តែសន្មត់តែមិនមែនអ្នកដតីអ្នកដតីក៏សន្មត់មិនមែនជាខ្លួនយើងហ្នឹងហើយតែបញ្ញាបានដឹងជាតិដោយឧបាទានខណ្ឌហ្នឹងវាបដិសន្ធិដោយកម្មជាបច្ច័យហ្នឹងvì tới chết có chia phải chay này chỉ đi mô nạ slap nâng slap đời rột ấy dụ của man ấy chẳng thể nâng này miền thành nhà cho mà làm tới dân ấp và cam tha chia rương là bao dân thế bây giờ ấp miền mà chặt chay như điệp chòm ở miền chiết tới miền chỉ đi miền chiết thị miền mô nạ ấy nó cứ rằng là ta bột bò sạch dân ta miền vipassana ập rung sẽ tập than tới miền vipassana nhiên cả là cái bàn đằng bàn chập thì cái đây đằng bàn và mình chẳng từ đây phải căn luôn dân nó tụi bây thì sẽ đạp nó nơi thì luôn dân để sẽ đạp đào tập bê kết rồi nơi thì phải căn luôn dân để kết nè thì vừa thực thể mà chập lư nó thầy dân để sẽ đạp đào tập bê kết thực thể mà chập và căn là kết nó thầy dân để kết tiền nè tại ta là miền sạch tệ rồi lực đằng cả lư nó cứ trần để sao tại vì nhiên thế để phơi xạ và nạ cách đằng sầm lề nằng rồi lực chẳng tới để ắt miền tịch thể mà chập và cam thả dương để lư về tại sao tại vì nhiên cả làng của sầm lề chia ram mà nạp phải chay miền từ chia và thọ và để chia từ chay rồi còn nít xì phải chay chỉ đi ở sài cao để chặt lư nằng chặt lưới nó phải cao to vì cần nặng chặt môn để rồi luật tới ban nhiệt thuê ra và chặt nặng nó chỉ là năn trap phải cháy sạm mà năn trap phải cháy ao tự nhiên cao to anh chàng các sự thiệt nó chỉ bạc cả tô bạc nó chỉ phải cháy hay là sài cam để bàn phơi hơi á chỉ cam mà phải cháy thì giống chặt lưới nó về ắt phải cọt chỉ luôn dương đã lưới nó sẽ tệ rồi lật bàn nó xăm phải chỉ nhẹ thana vipassana sam màu hạ sam về chơi nhẹ đó từ kịch từ rương ấy nó sẽ tệ rồi lật bán mà nô về nhiên là thiệt để kịch nâng á nâng chẳng tới bà nhà cầm nọt bán từ chia chặt ta nupassana tập tháng nên chẳng kịch thể để ọt mà chạp ca kịch nâng đòi ca và cam thà dương prọc srei của hoa bạp phải chết nẹ kết về ọt miền tịch thể nâng á chẳng tới ca kết miền tại tịch thể ọt ca miền tề ọp rùm rươi chẳng này ca nghe nó bị say hết á khăn á nâng này sầm bátในក្នុងភព3បាត់ស្ដេចចក្រពតនោះសេរីសម្បត្តិក្នុងឋានមនុស្សហើយអស់ត្រឹមសម្បត្តិស្ដេចចក្រពតហើយសម្បត្តិទេវលោកព្រហ្មលោកទៅហ្នឹងមិនស្មើនឹងសម្បត្តិបញ្ញាដែលបានដឹងនៅនាមរូបតាមសេចក្តីពិតទេពីព្រោះសម្បត្តិក្នុងភព3ហ្នឹងវានៅក្នុងសេចក្តីប្រកាន់ខ្លួនយើងអ្នកបានអ្នកខ្សែផ្សោយអ្នកសបាយអ្នករីករាយជាម្ចាស់នៅក្នុងទុកកង្វល់ទៅទេសបាយរីករាយអីហ្នឹងជាការជាប់អន្ទាក់របស់មេអន្ទាក់មច្ចរាមិនរួចផុតពីទុកកង្វល់ចង្អៀតចង្អល់ទេវាអត់មានអត្តាទូខ្លួនយើងអីពិតប្រកបទេវាមានតែទិដ្ឋិអហង្ការៈជាអញទៅតណ្ហាមញ្ញការៈរបស់អញទៅតណ្ហាដែលប្រកបជាមួយនឹងទិដ្ឋិឬក៏តាំងនៅក្នុងឋានៈស្មើនឹងទិដ្ឋិដែលមានទិដ្ឋិជាឧបនិស្សយបច្ច័យហ្នឹងអេតាំងមៈនោះជារបស់អញហ្នឹងហ្នឹងឯងសម្បត្តិនោះសម្បត្តិទេវតារបស់អញហ្នឹងអីអាទិដ្ឋិហ្នឹង
ដែលជាបច្ច័យនាំឲ្យមានទោសៈចង្អៀតចង្អល់ពួងហែងអ្វីនឹងហើយខ្លួនឯងត្រូវចាស់ត្រូវឈឺត្រូវស្លាប់សោកស្ដាយអាឡោះអាល័យទៅអាហ្នឹងឯងមិនរួចផុតអំពីការចង្អៀតចង្អល់ទេឲ្យតែនៅសម្គាល់មានខ្លួនឯងជាម្ចាស់បានសម្បត្តិប៉ុណ្ណាក៏ដោយនៅតែញាប់ញួរអញ្ចឹងក្នុងការហួងហែងហ្នឹងតែដល់ទៅសម្បត្តិបញ្ញាដឹងបញ្ញខណ្ឌតាមពិតទៅវាលះសេចក្តីប្រកាន់ថាខ្លួនយើងថារបស់យើងហ្នឹងឯងតទាំងកបហណ្ណៈណាហ្នឹងខុសពីសមុច្ឆេតៈសមុច្ឆេតៈគឺដាច់ឬគល់ឈប់កើតជារៀងរហូតឈប់កើតជារៀងរហូតនឹងបានជានិរោធសច្ចសម្បត្តិព្រះនិព្វានសម្បត្តិព្រះនិព្វានហ្នឹងត្រង់វត្តដាក់មួយអង្គម្នាក់យើងហ្នឹងណាឈប់កើតជារៀងរហូតតទៅដោយអរិយមគ្គហ្នឹងនិរោធសច្ចសម្បត្តិព្រះនិព្វានណាអត់មានព្រះនិព្វានអីយ៉ាងដទៃទេឈ្មោះថាដាក់ចុះនៅភារៈនិខេបណាំងសុខੰបរមសុខសម្បត្តិព្រះនិព្វានហ្នឹងគឺការដាក់ចុះនៅភារៈហវេបញ្ចខន្ធាបញ្ចខណ្ឌហ្នឹងជាភារៈហើយបើអត់មានបញ្ចខណ្ឌក៏អត់មានការដាក់ចុះដែរហ្នឹងហើយអញ្ចឹងបានបញ្ចខណ្ឌហ្នឹងតែបើយើងមិនបានទទួលយកពធបត្រៃបិដកព្រះបរមពុទ្ធោវាទអាហ្នឹងគឺភារៈទាននាំងទុក្ខំលោកេអាការរែកនៅភារៈហ្នឹងគឺប្រព្រឹត្តទៅជាសង្សារទុក្ខជាវត្តទុក្ខសន្មត់ថាបុគ្គលអ្នកនាំទៅនៅភារៈហ្នឹងហើយភារៈហារោចបុគ្គលោណាប៉ុន្តែបើបានជាដាក់នៅបញ្ញខណ្ឌហ្នឹងភារៈនិខេបណាំងសុខੰបរមសុខការដាក់ចុះនៅភារៈហ្នឹងណាអរិយមគ្គជាឧបាយក្នុងការដាក់ចុះ